មានតម្រូវខ្លះៗហើយបង្ហាញពីការកំណត់គោលដៅស្វែងរកឧត្តមភាជាចុងក្រោយអាចធ្លាក់នៅចំណុចមួយនេះក្រោយមានការវិភាគតាមបច្ចេកទេស5យ៉ាងតាមរយៈក្រសួងព័ត៌មាននៅថ្ងៃទី25ខែកក្កដាឆ្នាំ2024កន្លងទៅនេះបានបញ្ជាក់ដឹងថានាយឧត្តមសេនីយ៍អចរ័តអគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយោធពលខេមរៈភូមិន្ទបានផ្ដល់របាយការណ៍ចុងក្រោយកាលពីថ្ងៃទី25ខែកក្កដានេះថាបច្ចុប្បន្នកំពុងល្បាតថ្មើរជើងកំពុងតែរុករកដល់ជើងភ្នំដែលជាគោលដៅបាត់ខ្លួនឧត្តមភេជ្ជៈនោះហើយគណៈចំណុចទីតាំងចុងក្រោយគឺនៅតំបន់ប្រជុំភ្នំចំនួន3គឺភ្នំខ្មោចភ្នំខ្នងព្រះនិងភ្នំយ៉ាក់យ៉ៃនាយឧត្តមសេនីយ៍អចរ័តអគ្គមេបញ្ជាការរងបានបង្ហាញពីការកំណត់គោលដៅស្វែងរកឧត្តមភេជ្ជៈដែលបានបាត់ខ្លួនតាំងពីថ្ងៃទី12ខែកក្កដានោះថាបើយោងតាមការវិភាគផ្អែកលើលក្ខណៈបច្ចេកទេសចំនួន5យ៉ាងទី1វិភាគតាមរលកសញ្ញាផ្កាយរណបដែលធ្លាប់តាក់ទងជាមួយនឹងឧបករណ៍យន្តហោះធ្លាប់តាក់ទងមុនការបាត់ខ្លួននោះឧបករណ៍បានឲ្យគោលដៅនៅម្ដុំភ្នំខ្មោច1717ម៉ែត្រភ្នំភ្នំព្រះជាង1500ម៉ែត្រនិងភ្នំយ៉ាក់យ៉ៃ1240ម៉ែត្រដែលភ្នំទាំង3ស្ថិតនៅចន្លោះអូសោមឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ទី2វិភាគតាមការស្រាវជ្រាវតាមរយៈស៊ីមទូរស័ព្ទដៃដែលអ្នកប្រើប្រាស់បានប្រើគឺប្រព័ន្ធសែលខាត1និងប្រព័ន្ធមីកហ្វូនហើយក្រុមហ៊ុនទាំងពីរបានឲ្យតម្រូវមកគឺទីតាំងខាងលើដូចគ្នាដែរទី3វិភាគតាមរយៈការសិក្សាជាមួយនឹងការវឹកវើដូចគ្នាពីព្រោះផ្លូវអាកាសវឹកវើគឺតែងតែធ្វើឡើងតាមផ្លូវដូចគ្នានេះទី4ការវិភាគពេលវេលាដែលយន្តហោះបានមកដល់ខណៈអាកាសធាតុអាក្រក់បានកើតឡើងទី5ធ្វើឡើងតាមរយៈការផ្ដល់ព័ត៌មានពីប្រជាពលរដ្ឋនៅអូសោបដែលបានឃើញទីតាំងហោះហើររបស់យន្តហោះបើយោងតាមការវិភាគទាំងអស់គណៈមេបញ្ជាការរុករកបានវិនិច្ឆ័យតម្លៃពីតំបន់ដែលត្រូវរុករកពោលគឺនៅឃុំអូសោមឃុំថ្មដាព្រមទាំងបានបំរួមទីតាំងចុងក្រោយនៅតំបន់ភ្នំខ្មោចភ្នំខ្នងព្រះនិងភ្នំយ៉ាក់យ៉ៃដែលមានជ្រោះជ្រៅតខោខ្លាំងព្រៃក្រាស់និងអាប់ក្រាស់នេះដំស្នេហ៍អចរ័តបានបង្ហាញពីឧបសគ្គក្នុងការរុករកមានពីរធំធំទី1អាកាសធាតុនៅតំបន់ភ្នំដែលមានភ្លៀងនិងអាប់ទី2គឺកត្តាភូមិសាស្ត្រព្រៃក្រាស់ភ្នំក្រាស់ជ្រោះជ្រៅតខោខ្លាំងពិបាកធ្វើដំណើរតាមថ្មើរជើងការប្រើប្រាស់ឧត្តមភេជ្ជៈមើលពីខាងលើក៏មិនឃើញហើយការប្រើដ្រូនក៏ត្រូវរំខានដោយពពកនាយឧត្តមសេនីយ៍អចរ័តបានបញ្ជាក់ទៀតថាមជ្ឈបាយរុករកឧត្តមភេជ្ជៈដែលបានបាត់ដំណឹងនោះយើងប្រើឧត្តមភេជ្ជៈដ្រូនកងតបថ្មើរជើងនៅពីខាងកងតបជើងអាកាសកងតបជើងគោកនិងកងតបពិសេសដែលសរុបជាង1000នាក់សូមបញ្ជាក់ថារហូតមកដល់ថ្ងៃទី26ខែកក្កដានេះការស្វែងរកឧត្តមភេជ្ជៈដែលបានបាត់ដំណឹងបានប្រើពេលវេលារយៈពេល14ថ្ងៃមកហើយមានតម្រូវខ្លះខ្លះហើយបង្ហាញពីការកំណត់គោលដៅស្វែងរកឧត្តមភេជ្ជៈចុងក្រោយអាចធ្លាក់នៅចំណុចមួយនេះក្រោយមានការវិភាគតាមបច្ចេកទេស5យ៉ាងតាមរយៈក្រសួងព័ត៌មាននៅថ្ងៃទី25ខែកក្កដាឆ្នាំ2024កន្លងទៅនេះបានបញ្ជាក់ដឹងថានាយឧត្តមសេនីយ៍អចរ័តអគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយោធពលខេមរៈភូមិន្ទបានផ្ដល់របាយការណ៍ចុងក្រោយកាលពីថ្ងៃទី25ខែកក្កដានេះថាបច្ចុប្បន្នកម្លាំងល្បាតថ្មើរជើងកំពុងតែរុករកដល់ជើងភ្នំ